ចុះយូរហ៎អានឹងទំឆ្លុះអានេះមិនដាក់យូរទេតាមដែរអានេះមិនងាយស្រួលស្រួលធ្វើបានទេបាទ1 5គីឡូ1 5គីឡូដល់8គីឡូគឺគេលក់គេកោះស្អាតអត់មានដាច់ប្រយអត់មានអីជាលេងលេងឆ្អិនរបសអានឹងចំណោះកោះហើយចំណាយដៃកោះនឹងចោលហ្មងអានេះអូនៅវាជាប់ម៉ៃវានេះអត់ខុសពីអាសន្លឹកក្រដាស់ខាត់ទេឃើញឃើញយ៉ាងហ្នឹងគូវាកោះមកត្រីមួយទៅយក5000ណាបើគីឡូ5000ចាំកោះតាមិនមកកោះចុះខែហោដងគេលក់ក៏ក៏ស្រាប់ហ្នឹងyou
មួយហ្នឹងប៉ុន្មានគីឡូម៉ាអស់2គីឡូទៀតមួយតែអស់2គីឡូទៀតមួយប៉ុន្មានទេដាក់បូកចែកទៅហ្នឹងហ៎មួយ57 8ឆ្នាំអូស្គូអញ្ចឹងបកបកទាំងបាយចេញមកអត់ហើយគេស្រោចតែឃើញអ្នកលក់នោះសាគឺគេស្រោចអូសោះសោះអញ្ចឹងបកបាយអស់មកដែរចេះទេយើងចេះទៅអានេះគេហៅឆ្នាំអីគេមកឆ្នាំថ្មឆ្នាំថ្មអាហ្នឹងហូបល្អជាងគេទៅហ៎អ្នកជាមោះជាអីអត់មានជាកាត់ព្រំតេញ៉ាគេឲ្យគ្នាហូបហ្នឹងចាវាសិនអ្នកជាកាត់ព្រំសិនអត់ស្អីអត់ស្អាតទេអ្នកពោះធំក៏ញ៉ាំបានអ្នកឆ្លងកលេសហើយក៏ញ៉ាំបានអត់ទាស់ហ្នឹងណាតែអាហ្នឹងបើគិតមើលទៅវាហូបបានទាំងអស់ឆ្អឹងវាទន់ហ្មងមិនស្គាល់ទៅសុខធ្វើអីខំអាមេរិកផងបកបាយនឹងកាប់ធ្វើខំរិចណាស់ឆ្ងាញ់ណាស់ទៀតបាទ
យើងខ្វេះពោះវាចោលមែនម៉ាក់ធ្វើវាស្អាតទុកឲ្យវាអត់ខូចតែពោះយើងអត់យកទេថោខ្លះសេកក់យើងយកអត់ចូលពោះទេត្រៃស្រស់ហ្នឹងឯងនៅស្រស់មើលឈាមវាមើលឡើងក្រហមហើយតំយោមកដល់ម៉ាក់ណាដល់មិញហ្នឹងណាដល់មួយមឹកមិញម៉ាក់ធ្វើអាចមឹកមិញហើយមិញម៉ែទិញមឹកអីគេព្រួយសាយមិនកោហ្នឹងឯងបារីអើនៅតែបែកផាតមើល